តោះបងបងយើងមកលេលេជាប្រភេទលេសុទ្ធទាំងអស់គ្នាបងបងអានេះជាប្រភេទលេ Zero E អ្នកនរគ្នាមកកំប៉ុងនឹងចំណុះវាកន្លះគីឡូអញ្ចឹងអ្នកនរគ្នាដាក់ទាំងអស់ហ្នឹងទៅសម្រាប់ខ្ញុំគឺខ្ញុំដាក់ពីរហ្មងអ្នកនរគ្នាដោយសារតែខ្ញុំចង់បានសាច់លេរៀងខាប់បន្ទាប់មកទៀតគឺលេវ៉ាសេលីនរបស់អាមេរិកអ្នកនរគ្នាអាចយកសាច់ពណ៌កាឈូកក៏បានឬក៏ពណ៌សក៏បានដែរចំពោះដបវាមានដបពណ៌កាឈូកនិងដបពណ៌លឿងអស់គ្នាហើយនេះជាប្រភេទលេស្វាយលេស្វាយនេះជួយស្បែកយើងសបានលឿនណាសម្រាប់ខ្ញុំគឺខ្ញុំដាក់ចំនួន3កំប៉ុងអ្នកនរគ្នាដោយសារខ្ញុំចង់បានសរៀងលឿនពួកឯងបញ្ញាមានកម្មវិធីហើយនេះវិញជាប្រភេទសេរ៉ុមលីលេអស់គ្នាសេរ៉ុម nano អានឹងក៏ជួយឲ្យស្បែកយើងសហើយស្បែកមានសំណើមទៀតបំបត្តិស្នាមបានលឿនណានិយាយទៅគឺខ្ញុំដាក់ដល់តែ4ហ្នឹងអស់គ្នាអានេះវិញជាប្រភេទថ្នាំលាយលេថ្នាំលាយលេនេះបងបងអាចដាក់មកប្រទេសបានណាប្រទេសវាមាន10គ្រាប់ហើយបន្តមកទៀតគឺយើងកូរវាឲ្យវាសប់សាច់លេមកអស់គ្នាអត់ពិបាកកូរទេនិយាយទៅកូរតែមួយភ្លែតគឺវាសប់សាច់លេហើយដោយសារយើងអត់មានប្រើជាតិម្សៅណាអរគុណបងប